លក់ដូរកុំសម្លឹងឃើញតែលុយភ្ញៀវមួយមុខសម្លឹងមើលទឹកភ្នែករបស់ភ្ញៀវលក់ដាច់បានលុយភ្ញៀវសប្បាយចិត្តអានឹងគេហៅថាទ្រព្យតិចតិជុំហើយតែបើលក់ហើយបានលុយភ្ញៀវនៅទឹកភ្នែកបានលុយមកក៏ដេកអត់លក់ដែរអានឹងគេហៅថាទ្រព្យក្តៅក្រហាយលុយគេលុយយើងតោងគិតបន្តិចមើលបើគ្រាន់តែចូលទីផ្សារដើម្បីតែបំផ្លាញគេដើម្បីលក់ផលិតផលមួយអន់អន់ឲ្យគេហើយយើងធ្វើមានធ្វើបាននៅលើទឹកភ្នែករបស់គេហើយយើងគិតមើលថាយើងជាមនុស្សអាត្មានិយមប៉ុណ្ណាបើអ្នកមានគំនិតបែបនេះសូមគិតឡើងវិញបើអ្នកគ្មានសមត្ថភាពរកផលិតផលល្អមួយមកជួយគាត់ទេសូមកុំចង់បានលុយគាត់អីសូមកុំយកផលិតផលអន់អន់ទៅបញ្ចុះបញ្ចូលឲ្យគាត់ទិញដើម្បីចង់បានលុយពីពួកឈប់ទៅអាណិតប្រជាជនយើងលក់ដូរស៊ូប្រាប់ភ្ញៀវថាគ្មានក៏មិនលក់ផលិតផលខូចគុណភាពឲ្យភ្ញៀវដែររកស៊ីស្មោះត្រង់វាចំណេញតក់តក់តិចតិចតែវារឹងមាំរស់បានយូរទៅណាក៏មានញាតិស្គាល់ទៅណាក៏មានគេប្រសើរអានេះហើយជាកម្លាំងចិត្តរបស់អ្នករកស៊ីលក់ដូរទទួលស្គាល់ថាការលក់ដូរស្មោះត្រង់វាចំណេញតិចហើយវាយឺតមែនតើតែទៅចាំថារបរអីក៏ដោយ។